បាទលោកអ្នកនាងជាទីមេត្រីលោកតាលោកយាយអ៊ំពូមីងបងប្អូន ជាពិសេសគឺបងប្អូនអ្នកដែលផលិតវីដេអូជាទីរាប់អានណាឥឡូវនេះខ្ញុំទំនេរពីការងារបន្តិចហើយក៏មកធ្វើការចែករំលែកណាបាទចែករំលែកខ្ញុំអត់បានចែករំលែករឿងសង្គ្រាមចម្បាំងរៀងជុលទេបងប្អូនណាដោយសារពីវាហួសពីដែនសមត្ថកិច្ចបាទរបស់យើងទៅហើយណាបាទហើយបើបងប្អូនដែលអ្នកផលិតវីដេអូផ្សេងផ្សេងហើយគាត់ចង់ចែករំលែកឬក៏តាក់ទងនឹងវីដេអូសង្គ្រាមហ្នឹងក៏បងប្អូនចែករំលែកចោះឲ្យតែមានជំនាញណាបាទឲ្យតែមានជំនាញពិតប្រាកដក្នុងការចែករំលែកវីដេអូតាក់ទងនឹងសង្គ្រាមរវាងប្រទេសកម្ពុជានិងថៃនេះបាទយើងដឹងហើយតាក់ទងនឹងសង្គ្រាមគឺជាសមត្ថកិច្ចធំបំផុតជួរមុខគឺកងយោធពលខេមរៈភូមិន្ទឬក៏កងកម្លាំងរបស់យើងមួយចំនួនដែលពាក់ព័ន្ធបាទមានប៉ូលីសមានទាហានមាន PM បាទហើយជួរក្រោយបាទមានដំណាក់ជួរក្រោយហ្នឹងគឺដំណាក់ប្រជាពលរដ្ឋយើងនឹងហើយបាទដែលជួយជាកម្លាំងចិត្តកម្លាំងកាយមួយចំនួនទាក់ទងនឹងស្បៀងអាហារបាទរបស់ហូបចុករបស់ប្រើប្រាស់មួយចំនួនយើងជំនួយទៅតាមលទ្ធភាពទៅតាមជំនាញទៅតាមធនធានរបស់យើងណាបាទហើយដំណាក់មួយទៀតដែលធំហ្នឹងគឺដំណាក់រាជរដ្ឋាភិបាលបាទដំណាក់រាជរដ្ឋាភិបាលក្រសួងពាក់ព័ន្ធធំធំដែលលោកមានតួនាទីនៅក្នុងការដោះស្រាយទំនាស់ដោះស្រាយចំនួននៅកម្ពុជាថៃហ្នឹងដូច្នេះយើងខ្ញុំជាប្រជាពលរដ្ឋសាមញ្ញមួយរូបគឺយើងមិនត្រូវយកវីដេអូណាមួយដែលជាវីដេអូតបខាងណាក៏ដោយណាតបខាងយើងក៏ដោយវីដេអូតបខាងគេក៏ដោយបាទដែលយើងមិនមានជំនាញយកព័ត៌មានថាជាក់ច្បាស់ឬក៏មិនជាក់ច្បាស់វាคล้ายคล้าย fake ឬក៏មិន fake អញ្ចឹងយើងជាប្រជាពលរដ្ឋមិនគួរឡើយណាទៅពាក់ព័ន្ធជាមួយនឹងវីដេអូទាំងនោះបាទវីដេអូទាំងនោះបាទពីព្រោះទី1យើងមិនមែនជាអ្នកជំនាញយកព័ត៌មានមិនមែនជាអ្នកជំនាញធ្វើកុសលវិច័យទៅលើវីដេអូនីមួយៗនោះថាពិតឬមិនពិតនោះទេបាទដូច្នេះតួនាទីដែលឆ្លើយតបទៅលើបញ្ហាទៅលើវីដេអូណាមួយទៅលើបញ្ហាសង្គ្រាមនេះគឺមានតែកងយុទ្ធពលខេមរៈភូមិន្ទនិងរាជរដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធផ្សេងផ្សេងបាទមានក្រសួងព័ត៌មានជាដើមដែលបងប្អូនប្រជាពលរដ្ឋយើងយកចិត្តទុកដាក់អាហ្នឹងគឺចំណុចដែលខ្ញុំបើកក្បាលកម្មវិធីមកដើម្បីឲ្យដឹងថាតួនាទីរបស់យើងធ្វើអីបាទអញ្ចឹងខ្ញុំបានរៀបរាប់មិញហើយថាមានកម្លាំងកាយមានកម្លាំងចិត្តកម្លាំងសម្ភារៈមួយចំនួនទៅតាមសទ្ធាឬក៏ទៅតាមធនធានរបស់យើងដែលមានហ្នឹងបាទប៉ុន្តែឥឡូវនេះដែលខ្ញុំផ្ដោតសំខាន់រឿងការផលិតវីដេអូប្រចាំថ្ងៃរបស់បងប្អូនទាំងឡាយនេះគឺបងប្អូនត្រូវសិក្សារៀនសូត្របាទពីគោលការណ៍របស់ Facebook ឲ្យច្បាស់លាស់ណាបាទអ្វីក៏ដោយគឺត្រូវតែរៀនសូត្របើមិនរៀនសូត្រប្រកាសជាខុសបាទដូចយើងមិនមានជំនាញយកព័ត៌មានហើយយើងចេះតែប៉ាតណាប៉ាតណីទៅផ្សាយព័ត៌មានជាតិផ្សាយព័ត៌មានអន្តរជាតិដើម្បីបង្ហាញដល់ទស្សនិកជនបង្ហាញដល់ប្រជាពលរដ្ឋអានឹងវាទៅជាយើងហ្នឹងគឺជាអ្នកចូលរួមបំពុលសង្គមបាទចូលរួមចំណែកចែកចាយនៅព័ត៌មានមិនពិតចូលរួមចំណែកចែកចាយនៅព័ត៌មានคล้ายคล้ายដូច្នេះដើម្បីបានព័ត៌មានពិតគឺយើងទៅតាមដាននៅព័ត៌មានមួយចំនួនធំធំនៅលើបណ្ដា page ស្ថាប័នរបស់ជាតិបាទរាប់តាំងពី page សម្ដេចតេជោហ៊ុនសែនសម្ដេចធិបតីហ៊ុនម៉ាណែតរហូតមកដល់ក្រសួងការពារជាតិក្រសួងព័ត៌មាននិងក្រសួងផ្សេងផ្សេងទៀតបាទដែលខាងក្រសួងការពារជាតិផ្ដល់ជូនមកណាបាទអញ្ចឹងយើងត្រូវតែរៀនអ្វីក៏ដោយត្រូវតែរៀនបាទផលិតវីដេអូនេះក៏ដូចគ្នាត្រូវតែរៀនថតរៀនកាត់តឲ្យបានច្បាស់លាស់ទៅយើងធ្វើទៅមានផលប្រយោជន៍